ឬក៏ចង់ចែករំលែកនៅពុទ្ធិចំណេះដឹងផ្សេងៗគឺអាចធ្វើការហៅចូលតាមប្រព័ន្ធទូរស័ព្ទមកខ្សែគឺ070
chặt sập chặt sập học sập thôi nó còn làm cảm thấy thế nó rộng trăm sập tu tại mất làm bệnh chạy chạy lên nên chúng này đang rất có đặc sủng dú một cam việc mình to tại mà đòn hay nó còn cảm thấy thế còn sống là chia sẻ những cuộc bệnh mất đá khác còn cảm thấy thế mình ăn được nhát trong cuộc bệnh mất đá để vượt qua hàng châu cho lòng ta mà nên thà sống tại mà đòn bạn hỡi hay tốc ê về liên sự làm bệnh mất để con anh em chúng nó để con trọng chạy đồng lên nó vượt thị vào và bệnh mất trường đồng chiết cùng cùng nộp rồi có dốc cam vị thế này làm bệnh sọc sai rồi có bầm ra nó bắt buộc để dùng nền nền ca nà mối từ cam vị thế mà làm nhà thì phải khác là nên nó không cam vị thế để sao sẽ cam vị thế dương từ miền đồng biên thì rẻ nó tập bấy thì mối từ một phía xa ông phía bằng nhà hàng một tờ sạc ná thì phí một phía xa ông phía ca ra phía bệnh đặc ra bó rốt một tình bấy thì dương bị phía nó tập tiếp trong cùng to tầm đòn rồi khi ông bác cả nà bác cô là cả tuần đầu tiên cam vị thế này đó bác cô bà chắc làm bệnh bà ông chạy chẳng lê nhóm bột tạo hoa và bác sẵn mà sẵn bột chừng bà chắc này dương thì tiếp bà đẹp thì một cái nà sống sắp với một sản thông chỉ bà thông tù bà tôn bà khi nhóm bác cả nà rằng hà cò sẽ lại là mê hiểm cho tầm đặc sĩ bà chức mặt được cộng lê gặp một nguồn sĩ tầm nguyên chế sẽ khát sĩ tầm nguyên chế khát chế dễ để không được bởi ជាបឋមនូវព្រមគុំជាខ្ញុំសូមប្រកាសដំណើរសូមនមស្ការក្រោយពីគោរពរដ្ឋាភិបាលរដ្ឋាភិបាលគ្រប់ល្អជាព្រះសង្ឃមហាសង្ឃាធិការសិទ្ធិរបស់សង្ឃជាសម័យទឹកដីសម័យនេះមានទឹកធម៌របស់ខ្មែរនិងទឹកដីតកសុំជាបានគោលយុញមានរបស់សាសនាទាំងឡាយដែលមានគ្រប់លោកសិទ្ធិជាកូនខ្មែរទាំងឡាយបានខ្លាចផ្លន់ទ្រូកំឡុងទីពិសា ពុទ្ធសាសនាសាសនាដើម្បីសិស្សគុំរៀនរបស់ឯកឧត្តមសាសនាជួយសម្រួលសង្គមឯកឧត្តមការពិចារណាពីគ្រប់ឯកសារជំរាបពរប្រធានអង្គការខ្ញុំខ្មែរគឺយើងជំនិតជំនះឯកឧត្តមគ្រប់គ្រងកម្មវិធីពិសាសនាសាសនាដើម្បីសង្គមនេះសេចក្តីបានការទៅបានអាស្រ័យទៅលើអង្គការខ្ញុំខ្មែរសេចក្តីយោងជំនិតប្រធានក្រុមគ្រួសាររបស់គាត់ បានលះពីមកជាលក្ខណៈនៃទទួលរបស់គាត់សិក្សាគ្រប់គ្រងពីចំណេះចេះទាំងចៃជួយជាធម្មទានរបស់យើងនិងសកលរដ្ឋរួមទាំងគុំខ្មែរនិងក្រៅវុឌ្ឍនិងក្រៅវុឌ្ឍនិងអ្នកវិទ្យាបញ្ញាចុងប្រសុំចម្រើនពរអគ្គនាយកអង្គការសេដ្ឋកិច្ចសង្គមដែលអគ្គនាយកដែលស្ថានទូតជាតិនៃសង្គមនិងអង្គការពីជាតិប្រាណរួមទាំងសហការី អង្គការតាមវិជ្ជាជីវៈសង្គមអង្គការពីរនេះគម្រោងចម្រើនទៅបានគឺជាអ្នកមានកម្មវិសេសជាមួយប្រតិកម្មដែរចម្រើនពរលោកនេះគឺជាចំណាយនេះគឺញាតិញោមស្ដាប់បានដឹងបានឬពិសេសគឺអគ្គនាយកបានឲ្យតម្លៃដែរការបកប្រែមកផុតជាមួយសហការក្នុងអង្គការខ្ញុំខ្មែរបើអត់អង្គការសេដ្ឋកិច្ចសង្គមនឹងអគ្គនាយកនឹងក៏មិនអាចទៅបានដែរ ហើយសិស្សជំនាញការខ្ញុំខ្មែរដែរគាត់ជួយគ្រប់គ្រងនិងជួយអង្គការសិស្សជំនាញខ្ញុំដែរសិស្សខ្ញុំមានទាំងឡាយគាត់ចង់ឲ្យការបំពេញនេះរីកដុះដាលអំពីធនធានមនុស្សគឺការផ្សព្វផ្សាយនិងសិស្សជំនាញយោងទាំងឡាយមានសិទ្ធិជាខ្លាចូលរួមចំណាយនិងអ្នកផលទោះមករួយនៅក្បែរពីរួយនៅក្បែរតាមក៏ដោយជាខ្លាអ្វីដែលយើងជួយជាតិគឺប្រសិទ្ធភាពទៅតាមដងដែលធ្វើឲ្យប្រទេសជាតិមានចម្រើនណាស់ ហើយសិស្សមានវិស័យបញ្ញវន្តជាច្រើនប្រសិទ្ធការរបស់ទីទូទៅទៅលើទេបើសិស្សហេតុអីយើងសំស្រាយពីអ្វីអំពីគណៈកម្មការរបស់ពុទ្ធសាសនានិងដើម្បីសង្គមចឹងយើងសំណើទៅបានយល់បានដឹងច្បាស់ជ្រាបច្បាស់អំពីការសរសេរអក្សរសាស្ត្រខ្មែរនៅទៅរាល់ថ្ងៃកំពុងនឹងការសាស្ត្រជ្រាបបន្តនិងឯកសារច្រើនណាស់ มันเติมเป็นเลิกประเทศตะบอดสัตว์เสียดกรองปีปฏิสัมพันธ์สัตว์ลานการตูนนั้นการพัฒนาจิตวิทยาเลยอายุบุญลุงที่ก่อนการพัฒนาเอาจับฉับฉับแต่ร้องในประมาณสลับเงินเทียนในยืนเตือนเรื่องเชี่ยคลำซาเรียนในยังไงยืนจูบเทียนตะบอดทำไมทำไมเทียนนำไปกองขมายูหรือจุบบ้าของปีขนาดกระลาวรุ่นนั้นเส้นที่ยืนกับเอาไว้ใช้ไอ้เรื่องเทียนตะบอดที่มุ่งในยืนปีกับของที่ที่เพียงซาประปุษสัตว์สัตว์สัตว์มาดำไปสิ่งกง ចាំយើងលើកប្រពន្ធសាសនាថ្មីៗដើម្បីនិយាយយើងនិយាយពីប្រធានបទពីមួយនិយាយពីកតញ្ញូតាមានន័យយ៉ាងណាឬពាក្យថាដែរកតញ្ញូនឹងមានអតិសោកប្រមាណយ៉ាង
ដើម្បីបញ្ជាក់ការពិតការបតិមានមានអីសងទៅដល់ពុទ្ធជាតិដើម្បីបញ្ជាក់ជាយូរអាខ្លីៗដើម្បីនៃជាព្រះសារនឹងដើម្បីខ្លះខ្លះបយូរនឹងគឺប្រធានបទទី1ប្រធានបទទី2និយាយពីពាក្យបច្ចេកសម្បជាសាស្ត្រនៅបាការតូនអ្វីទៅតើការប្រើប្រាស់ចំណាយទី3តកតោជាសង្គមការសູ້ព្រះពុទ្ធសាសនាសູ້ពីសោសៈបៃធានអ្វីផ្សេងផ្សេងនិយាយពីកម្រើនឹងទៅហើយជាដល់ទីកម្មវិធីប្រសិទ្ធិមានត្រង់សន្តិធម៌ហើយថាចតុសដំសសមានពូនរីដើម្បីចេះយ៉ាងរីដើម្បីចេះធ្វើរីដើម្បីមានត្រង់សន្តិធម៌ហើយរីដើម្បីរួមគ្រួក្នុងសង្គមនិងក្រុមគ្រួសារពូនចំណុចដែលធ្វើឲ្យយើងការចម្រើនហើយមានចិត្តដែលសំបញ្ជាញាទៅក្នុងខ្លួននឹងប្រសិទ្ធិគុណចាស់យោទាំងឡាយបើមានគោលដងចូលរួមចំណាយជាមួយអង្គការខ្ញុំខ្មែរអរព្រមទាំងបណ្ដាញប្រសងខ្មែរស្នេហាជាតិគោលដងកសាងទឹកជាតិរត់នៅតាមបណ្ដោយប្រសិទ្ធិគឺនៅស្រុកកំពង់រោងខេត្តស្វាយរៀងយើងមានគោលដងចាក់ពីថ្ងៃផ្សព្វផ្សាយនេះទៅដល់ខែ10ចេញផ្សាយនេះបានយើងចាប់ផ្ដើមទៅឆ្លងទឹកជាតិរត់ប៉ុន្តែរាល់ថ្ងៃនេះកំពុងនឹងការខ្វះខាតបន្តដំណើរកសាងអ្វីមួយជាទីនេះតើសាពងអាស្រ័យទៅលើញញោផ្សព្វផ្សាយជូនក្រៅទីក្រុងទេមានគោលដងចូលរួមកសាងទឹកជាប្រកខ្វះខាតនៅតាមបណ្ដោយខ្សែក្បាត់ព្រំដែនពិសេសគឺស្រុកកំពង់រោងយើងកសាងនៅទឹកជាប្រ2ខ្នងត្រង់ចំណុចនេះមានសិទ្ធិក្រថ្លាចូលរួមចំណាយតាមកម្មវិធីនឹងថ្មក្តីអង្គការខ្ញុំខ្វាយក្តីលោកធីក៏ក្តីនេះតាមសិទ្ធិនោះតែឈ្មោះញាតិយកតែបានចូលរួមនឹងយើងត្រូវតែការផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតជាបណ្ដាចោលឈ្មោះអ្នកណាម្នាក់ហើយដែរយើងឲ្យអ្នកណាមានចូលរួមយើងកត់ឈ្មោះផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតគេស្គាល់លើពិភពលោកដែរនឹងជាផ្សព្វផ្សាយសេខកម្មញោមនឹងត្រង់ចំណុចចាប់ពីថ្ងៃនេះតទៅយើងស្គាល់ដល់បីខុសស្រាការកសាងទឹកជាប្រព័ន្ធចូលរួមចំណាយសាមគ្គីជាមួយអង្គការខ្ញុំខ្មែរដែលដឹកនាំទៅដោយលោកប្រធានលោកជីនិចដែលជាប្រធានអង្គការខ្ញុំខ្មែរប្រទៀងសហការរៃសមាជិកសមាជិកអង្គការខ្ញុំខ្មែរនឹងទៅកសាងនៅស្រុកកំពង់រោងនៅនៅភូមិត្រង់ថ្មីឃុំថ្នោតស្រុកកំពង់រោងខេត្តស្វាយរៀងវិញយើងមានសិទ្ធិច្រើនថាចាប់ពីថ្ងៃនេះទៅដល់ពេលយើងធ្វើហើយនឹងចេញផ្សាយយើងធ្វើបុណ្យកឋិនអីទៅពី3វត្តផងនឹងកសាងទេពជាប្រណិតនឹងតាមចំណុចនឹងយើងយកគុណចាស់ករណាគ្រប់ព្រះអង្គដើម្បីចូលរួមចំណាយមហាកុសលនេះគឺជាត្រង់ចំណុចនេះយើងត្រូវតែការផ្នែកមួយជាទឹកចិត្តដល់ថៃថាអ្វីដែលជាប្រយោជន៍ជាតិមេតភូមិរបស់យើងនឹងគឺល្អដែលយើងជាទុកជាប្រយោជន៍ជាតិមេតភូមិរបស់យើងត្រង់ចំណុចនេះហើយដែលជាប្រយោជន៍ដែលសង្គមយើងនឹងដើម្បីឲ្យរីកចម្រើននេះគឺការសព្វសាយខ្លាំងៗប៉ុណ្ណេះបងប្អូនទីជនសាធុអរគុណចំពោះព្រះអង្គដែលបានចែកចម្លែកនិងសព្វសាយនៅគូលំណងរបស់ព្រះអង្គដើម្បីដឹកនាំដឹកដើមកសាងនៅឋានជូនដល់ប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋដែលគាត់កំពុងតែជួបប្រទះនឹងភាពខ្វះខាតដំណឹងឋានតាមខ្សែបណ្ដោយព្រំដែននៃព្រះជានិច្ចកម្ពុជាយើងខាងកើតមកតែម្ដងអានេះខ្ញុំបកករណាក៏ចង់ប្រកេតនៅទូទីបន្តទៅទៀតអំពីបញ្ហាការចែកចំណែកជាធម្មទាននៅពុទ្ធអាវាសរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងគណៈសង្ឃព្រះនិមន្តបងប្អូនសាធុអរគុណពីក៏ដែរបាទសូមចំណែកនេះគឺវាយកទៅដើម្បីអកូនក្បាលយល់អំពីនឹងពុទ្ធសាសនានេះយើងនឹងបើយើងដឹងលើអំពីពុទ្ធសាសនានេះយើងគឺវាយកមែនទែននឹងគឺត្រង់ចំណែកទាំងហើយដើម្បីអកូនក្បាលយល់អំពីនឹងហើយវាយកជាតិវាយកពុទ្ធសាសនានេះយើងត្រង់ចំណែកទាំងហើយបានយើងបានដឹងអំពីវាយកជាតិអ្វីជាពុទ្ធសាសនានេះត្រង់ចំណុចនឹងហើយពាក្យដែលពាក្យថាកតញ្ញូនឹងវាសរសេរកនឹងតនិយាយជាញូនៅសូកតញ្ញូនឹងថ្នាក់វិជ្ជាញាណជាភាសាបាលីសំស្ក្រឹតថាកតញ្ញូនេះប្រែថាអ្នកដឹងអ្នកដឹងឧបការគុណដែលអ្នកឯទៀតនឹងគេជាចំណៃការធ្វើឲ្យទៅដល់ខ្លួនគឺជាអ្នកដែរមិនបានបំភ្លេចឬមិនបំពើគុណគេនឹងគឺជាចំណៃពាក្យកតញ្ញូអ្នកណាក៏ប្រោតដែរមិនថាប្រពុតសាសនាមិនថាទីកន្លែងច្រកណាមិនថាតែនយោបាយតែតែប្រើឬតែពាក្យតតគ្នាថាពាក្យកតញ្ញូក៏តនិយោជញ្ញូរបស់ឧបកតញ្ញូអ្នកខ្លះទៅមានកតញ្ញូចំពោះមាតាបិតាមាតាបិតាមានកតញ្ញូចំពោះបុត្រធីតាទាំងឡាយណាអ្នកខ្លះក៏យកពាក្យនេះទៅប្រើនៅក្នុងសង្គមជាតិទៀតយើងត្រូវមានកតញ្ញូចំពោះប្រទេសជាតិដែលយើងកើតឡើងលើទឹកដីហើយដឹងតែយ៉ាងម៉េចពាក្យហ្នឹងគឺមាននៃមែនទេ
ពាក្យថាកតញ្ញូនឹងគឺជាពាក្យអ្នកដឹងឧបការៈដែលអ្នកឯទៀតនឹងគេបានធ្វើឲ្យតដងខ្លួនគឺអ្នកដែលមិនបំភ្លេចមិនរំលងគុណគេដូចអ្វីដែលយើងនៅលើទឹកដីអ្នកណាក៏ដោយយើងត្រូវតែដឹងគុណលើទឹកដីនោះនឹងគឺជាចំណែកចំណែកមាតាបិតាឬដែលបង្កើតកូនបុត្រធីតាទាំងឡាយយើងត្រូវតែដឹងគុណចំពោះមាតាបិតាគ្រប់បែបយ៉ាងគឺអ្វីដែលមានឧបករណ៍បរិភោគយើងមិនបានតបស្នងសងគុណគាត់នោះទេប៉ុន្តែមានអ្វីដែលជាកតញ្ញូនឹងចំពោះមាតាបិតាហើយមាតាបិតាក៏មានកតញ្ញូចំពោះបុត្រធីតាទាំងឡាយដែរចំណែកពាក្យថាកតញ្ញូនេះគឺមានអនិសង្ស4យ៉ាងយ៉ាងយូរដែលតបទៅយូរដល់យ៉ាងយូរខ្លះខ្លះទីមួយនិយាយអំពីកុសលមូលតាណាកុសលមូលតានឹងគឺជាឫសគល់នៃជាកុសលធម៌តពូចំណែកទី2គឺបធានតាបធានតានឹងប្រតិជាប្រធាននៃបារមីតពូចំណែកទី3បញ្ញាភិវត្តនោនឹងមកពីបញ្ញៈនិងអភិវត្តនោនឹងប្រតិជាទីចម្រើនបុណ្យកុសលចំណែកទី3គឺសម្បន្តិគឺសម្បត្តិសម្បត្តិឆានណោជាទីសម្រាប់នៅសម្បត្តិទាំង3គឺ3ឋានគឺមនុស្សទេវតានិងប្រណិពាននេះយើងនេះគឺជាចំណាយដែលពាក្យថាកតញ្ញូមានអនិសង្ស4យ៉ាងទី1គឺកុសលមូលតាប្រតិជាឬគុណនៃកុសលធម៌ទាំងពួងអ្វីទៅជាឬគុណនៃកុសលធម៌ទាំងពួងគឺអ្វីដែលជាអំពើល្អដែលឬគុណនៃកុសលធម៌ទាំងពួងគឺអមនុស្សធ្វើអំពើល្អតាមសច្ចរិតតាមគន្លងនីតិនៃពុទ្ធសាសនាចាំត្រង់ចំណុចនេះហើយដែលសំបីតែយើងអ្នកកាន់ពុទ្ធសាសនាណាដែលកុសលមូលតាណាគឺជាឫសគល់នៃកុសលធម៌ធំអ្វីយើងកើតនៅលើទឹកដីខ្មែរយើងក៏ដែរយើងត្រូវមានជាចំណាយជាឫសគល់នៃកុសលធម៌ធំគឺល្អមនុស្សទៅកន្លែងណាគឺមានក្រមសីលធម៌នឹងគឺល្អមែនទេបើសិនគឺថាបើចង់ឲ្យប្រពុទ្ធសាសនានេះចម្រើនទៅត្រង់ណាអស់លោកដែលជាអ្នកដឹកនាំពុទ្ធសាសនាដឹកអាណាដឹកនាំអាណាចក្រត្រូវតែលះបង់ពីមច្ឆរិយសេចក្តីកំណាញ់ទៅគ្រប់ប្រសិទ្ធគឺមានទូរទស្សន៍មានប្រព័ន្ធផ្សព្វផ្សាយជាជួយទូរទស្សន៍មួយម៉ោងមួយម៉ោងអីទៅអ្នកខ្លះមិនបានឲ្យមួយម៉ោងទៀតត្រឹមអស់ឲ្យ10នាទីឬកន្លះម៉ោងច្រើនបំផុតតើឲ្យប្រពុទ្ធសាសនានឹងជារឿងគួរនៃកុសលធម៌ទាំងពួងឲ្យរីកដុះដាលនៅក្នុងសង្គមខ្មែរបានទេវាអត់បានទេបើយើងចង់ឲ្យការផ្សព្វផ្សាយអង្គការខ្មែរគោរពគ្នាពុទ្ធសាសនាកុំឲ្យមានការកាត់ចាក់រាល់ថ្ងៃបើយើងអត់ពុទ្ធសាសនាសូមកាត់ចាក់យ៉ាងណាដោយសារអីដោយសារប្រព័ន្ធផ្សព្វផ្សាយសម្ដែងធម៌ហ្នឹងអប់រំឲ្យខ្មែរធ្វើអំពើល្អជាច្រើនណាដើម្បីឲ្យយើងដាក់ចិត្តដាក់កាយទៅសមោហៈហ្នឹងចំណាយទី2ប្រធានតាជាប្រធាននៃបារមីទាំងពួងហ្នឹងបារមីធម៌ហ្នឹងគឺទាំងពួងគ្រប់បែបយ៉ាងពីអ្វីដែលជាប្រធានតាគឺជាប្រធាននៃបារមីគឺអ្វីដែលជាការរក្សាគ្រប់បែបយ៉ាងនឹងបារមីនៅក្នុងខ្លួនយើងប្រកបដោយអរិយគឺយើងមានចិត្តស្មុតមេត្តាដឹកនាំការពារអ្វីទៅនោះគឺជាចំណែកសុខថានៅក្នុងសង្គមបច្ចុប្បន្នយើងមិនអាចធ្វើតម្រូវមនុស្សជាង10លាន20លាននៅក្នុងសង្គមប្រទេសជាតិមួយបានទេយើងធ្វើនេះគេថាខុសយើងស្រាញ់ជាតិត្រង់ទៅគេថាយើងខុសទៀតអញ្ចឹងបើយើងនៅកន្លែងក៏ខុសអានោះគឺអ្វីដែលយើងយកការដឹកនាំគឺយកបញ្ញាញាណនៅក្នុងខ្លួនទៅដឹកនាំចេះត្រាស់នេះទៅពិចារណាហើយក៏យើងមិនងងល់នៅបុគ្គលណាមួយដែរគឺយើងកើតឡើងគឺមានបញ្ញាពីធម្មជាតិហើយថាបារមីដែលយើងសន្សំហើយថាសុទ្ធិអបច្ចតាសេចក្តីមិនបរិសុទ្ធគឺនៅលើចិត្តយើងគ្រប់គ្នាហ្នឹងហើយបើយើងបរិសុទ្ធពីធម្មជាតិគឺមនុស្សនេះគឺកើតឡើងមានបញ្ញាដោយខ្លួនឯងបើមិនគឺបញ្ញាពីធម្មជាតិបារមីហ្នឹងអបិបសំពីឌីឌីអ្វីដែលយើងធ្វើនេះគឺសេចក្តីល្អតែសូថាតែយើងមិនអាចអ្នកណាមួយមកបោប្រាស់យើងបានជារៀងរហូតបានទេបានមួយផ្លែទេប៉ុន្តែយើងមិនអាចមួយជីវិតបានចំណាយទី3គឺបញ្ញាភិវត្តនោមកពីបញ្ញានិងអភិវត្តនោនឹងគឺជាទីចម្រើនបុណ្យកុសលជាទីចម្រើនបុណ្យចម្រើនកុសលយ៉ាងណាគឺឲ្យយើងធ្វើសេចក្តីល្អដល់សង្គមជាតិចេះលៃលោកបើយើងមានបានយើងជួយទៅកសាងទៅប៉ុន្តែការយើងលះបង់ពីខ្លួនយើងនឹងមានគោលដៅបើអ្វីដែលយើងធ្វើតាមតម្រូវចិត្តធ្វើតាមនឹងឃើញធ្វើតាមអារម្មណ៍នឹងចောက်មិនអាចជោគជ័យបានទេព្រោះយើងមានប្រមាណកោតក៏ដោយព្រះសម្មាសម្ពុទ្ធលោកព្រះសម្ដែងក៏យើងចេះប្រើប្រាស់ចំពោះមនុស្សអ្វីដែលមានធនធានមានបញ្ញាបើសិនគឺចំណុចនេះបញ្ញាពីវត្តនោមគឺជាទីចម្រើនបំពោសគឺអ្វីដែលជាដាក់កន្លែងណាដោះកន្លែងណាដោះដាល់កន្លែងណាបើយើងទៅធ្វើឲ្យបានដោះដាល់យ៉ាងតែយើងទៅធ្វើអី
dân chọn ở sân cùng và sao cứ thả bá thật không ai trong ta xa mà kỳ khí này không ai tới kể cả chơi chui khí này ông ấy để chơi tiên cho nó là quay chị bật cổ xó như thế con xa thêm chìa bộ cổ khó khăn bên thế dân con xa nâng chị à mặt ta ở quát thì ở quay để dân chui con bán ở quát biên chỉ vất sẽ gây chi dân mặt tỏ xa mà chi vô mặt tỏ từ tiền là nâng chơi chùm này đến hơi thá chơi tiên cho nó bật cổ xó rồi bật khuôn này ta ở quay để xa xong bọn này rồi bật khuôn thế gây khuôn này chùm này chơi bốn cư Sampate channel, chipti, some right nurse of Batian bay, bay tangum, no, they ran a brand of beer, and then could teach him like you, the youth does a song, secondary or bought a son, a white chick group by Yan, and could all go my genak and put Sasna. You told them, but have you ever come what around, group what around, Tom and the couple put Sasna, she is Sasna or one and put back, or rope and car. អនុវត្តវាអត់មានណាធ្វើបាប្រសងអីទៅសួរថាសង្គមបច្ចុប្បន្នហ្នឹងយើងនៅខ្មែរយើងហ្នឹងគឺប្រសងតិចណាបុព្វតិចដែរចំណែកហ្នឹងគឺដោយសារអីដោយសារប្រព័ន្ធការគ្រប់គ្រងរដ្ឋក្តីពុទ្ធិចក្រីមិនសូវការគិតគូរបើចឹងទៅធ្វើឲ្យមនុស្សបាក់ទឹកចិត្តអីចឹងទៅអាសម័យទៅលើផងចំណាក់ចេញពីស្រុកទៅធ្វើការអីចឹងទៅវាពុទ្ធសាសនាជារៀងៗចឹងទៅអត់មានមនុស្សនៅទេហ្នឹងដោយសារចំណុចហ្នឹងដោយសារប្រព័ន្ធអប់រំកុំសៅ
ที่ดีกี่ประเทศชาติค้าประเทศไทยเนี่ยดาวอันนั้นคือคือถือเอาประเทศภูมิเบียไอ้กิจบาลนู้นฮะอันนั้นอ่ะนั่งดาวซายังทั่วรองไอ้การที่นั่งดาวซาเอาไว้เดี๋ยวยังสลายชีพบรรดาสกาจิตเลือกฟ้องกระบายยามเห็นมอสมัยบางยังเหมือนแล้วสบเจ็บนั่นกันไรลงที่ก่อนนั่งสาธุก่อนนะขอบคุณขอบคุณยังเชื่อเชื่อชมพูอาการใจกำแรงจิตพอมันดีนักพุทธอวาจิตพิเศษอภิองค์ไทยนี่ถือมาใจนึ่งพุทธวัดระบอบพระสมาสัมพุทธิมิจฉาในยืนสำแดงสำปิปิดอากาศยูอันสังกัดยูจันพุทธบริษัทลูกินตาอุบาสกอุบาสิกาบองโอนปฏิบัติจุลจีดและสมบูรณ์ในสถาบันพิธีนี้ประกอบจิตบาลจุลจุบักองค์ปีอัตตนัยองค์ปีพุทธวัดระบอบพระสมาสัมพุทธิมิจฉาในยืนได้บองบานบังกอลตุกบานตุลินตินตะดาวดาวสาวแวะดาวอุบาสกอุบาสิการะบอบพระองค์ท้าบัสนจีบกุลนาแต่ดั่งนึกกัดติญูกตังอภิธีตาท้อตายจะติดตัวบ้านอันสังจักรูนโดยจะประคุณมาจากเวชมณีทอมิจาพระองค์บานประกอบเตรียมการบ่าวเอาเหมือนยังจำประโยชน์มันจนเจียดบัสนจีเรียนสมนอลจำโจรวมใจลมแรงหรือก็จำติดดาวตักเชียสมนูมการวิเคราะห์คืออัยวิกาฮาโจตามประกอบทุศักดิ์มุสัยคือโซนจัดซับจัดซับจัดสรรพสมบูรณ์ในขนมกาบิธีนั่งรองจำตะจูนนั่งพอดอลน้องเกย์ฟุเลียตสมรุ่งสำราบสายยมัดจุ่มนมเชียดกุกข่าวโจ้ใจจูนนั่งจุ่มในจังปุ่นทิพย์เซย์ดอลสัสสัสสัดอลสายยมัดจุ่มนมเชียดได้ของผมในสตาร์ตขนมกาบิธีต่อแต่มาลองให้การใจดมเล่นนี่ก็ส่งจุ่มเรียบดอลสายยมัดจุ่มนมเชียดสมใจในการใจดมเล่นน้องปุ่นทิพย์ระบอกสายยมัดจุดรวมเจตในบางตัวการหาโจมอกสำแดงนั่นคือมันแม่ลื้อแต่นกน้องปริจินจากกรรมจีจุดตีคือลื้อตูเตียงปีปกโลกแต่มาดองเอาแต่มีทำไมในตีน้าบางคืนบางเบอร์ในกรรมวิธีนี้ประกอบจิตบางสตับในการใจอยู่แรกกลมเฮยหรือก็จุดแดงตั้งเซ็งเซ็งได้ประโยชน์มันบางแจกจ่ายมันก็บางสลับเชื่อเราคืนแต่มาดองพระคุณพระเจ้าและนี่การวิธีพุทธศาสนาพระองค์ก็บานใจกำเริบสอบสายจิตทอมันเตรียมของพระกบายเฮยและนี่ก็ยังประกาศนามเป็นมันเป็นการเอาโจ๊กสมอันยากตัวเป็นมันแต่น้องก็จำอโลจะเรียนสู่การวิธีพิศาพุทธศาสนาสอดสักมาดำใบสังคมบ้านในน้อยซื้อยังคอบเป็นไปมันจะมีไอ้หนังมีมีจักรมีจักรเพียงคณะไปสมทบของกอตาตั้งกระตันทีทีนักบัตรมองกองคนระวังตัวได้ใช่ไหมจนหมายเพียงมือสมคุณยุ่งจังไปถึงรอบไหนมันเป็นคาถาเขาต้องตาประเพณีบุญเหมือนป่าตะจันตาตกมองกองคนก็เพื่อเอาไปจะสบายยุ่งเอาบ่สู้เหมือนป่าต้นสุดเลยไปมุดมือสบายโอ้ครึ่งเงินตามแต่สบายก็สบายจริงจริงที่ทำมาได้ดูในตามตาเตยเลยเนี่ยยังคงเงียบเช่นยังกระจายมาเตยกระจายเงินกระจายเงินที่จะถือว่าโอ้ก
ចំណែកដែលយើងប្រសូថា
vậy ấy cầm rong bị cả tình yêu nên cầm rong cứ người miên chậm này con bất thi đa từng lái mà thật miên đa và đa một cái bảo nó cứ như trời